ចម្រើនពរញាតិញោមមកនិយាយរឿងលោកលោកតាស៊ុចបន្តិចថ្មីថ្មីឃើញជនជាតិសុរិនខឹងលោកតាស៊ុចដល់កហើយតាមពិតទៅលោកតាស៊ុចលោកមានអំណាចល្អទេប៉ុន្តែលោកនិយាយបញ្ញុះឲ្យពួកស្រិនមួយចំនួនណាអ្នកមានចំនួនព្រំដែននេះអាងអីអាងបាញ់អាងធ្វើសង្គ្រាមណាលោកក៏និយាយបញ្ញុះថែមទៅថាមិនស្ដាប់ប្រាប់តាមនិយាយគ្នាមិនដេញរឿងហើយអត់ស្រឡាញ់សុខសន្តិភាពទេចង់តែសង្គ្រាមក៏សង្គ្រាមទៅបើងឹបអស់ពួកស្រិនទៅតើកាលណាតែមានសង្គ្រាមវាងឹបរណាងឹបតែពួកជនជាតិស្រិនយើងនោះឯងខ្មែរលើនោះឯងបើទឹកដីខាងខេត្តព្រះវិហារក្តីខាងផ្សារតមិនធំតមិនតូចផ្សារតាកបីក្តីសតទេខ្មែរលើយើងនោះឯងហៅថាពួកស្រែនឬក៏ពួកបរិរមនេះអញ្ចឹងកាលណាតែបន្ទុះសង្គ្រាមវាងឹបរណាវាទៅងឹបថៃអីគេភាកច្រើនងឹបខ្មែរយើងនឹងឯងងឹបខ្មែរលើនោះឯងដូចច្រើនពួកថៃក្រុងទេពពីមើងកកនោះគេទៅងឹបអាប្រជាជនគេទៅងឹបឯនោះអាវាងឹបតែឯងនេះឯងខាងសុរិនឃើញទេកាន់តែមានរឿងជាដែនវ៉ាប់ពួកអ្នកស្រុកនោះនឹងចលេះភ័យរត់ចូលស្រុកចូលស្រែខ្លាចគ្រឿបអញ្ចឹងក៏ខ្លាចបាញ់នេះទៅវាងឹបទៅអ្នកសុរិនទៅអញ្ចឹងបានជាលោកតាស៊ុចហ្នឹងលោកនិយាយបញ្ញុះថែមហាមស្ដាប់និយាយគ្នាមិនយល់ថាគុំចង់ធ្វើសង្គ្រាមគោលបំណងរបស់លោកតាស៊ុចលោកហាមយើងមិនអោយយើងនឹងឯងចង់ធ្វើសង្គ្រាមទេគុំទៅឆ្លោះគ្នាធ្វើអីអញ្ចេះដល់ពេលលោកមិនដឹងតែនិយាយយ៉ាងម៉េចព័ត៌មានក៏មានមើលហើយមិនគេឯងមិនស្ដាប់ហាឡើងក៏ចង់បាញ់ហាឡើងក៏ចង់សង្គ្រាមលោកតាស៊ុចលោកចង់ថាអើយឪពុកជ្រុលនិយមនោះឪពុកជនជាតិថៃក្តីឪពុកសុរិនក្តីដែលជ្រុលនិយមណាទៀមទាតបាញ់គ្នាទៀមទាធ្វើសង្គ្រាមណាលោកបញ្ញុះថែមណាបាញ់ងឹបអស់ទៅងឹបពួកសុរិនឯងងឹបរណាងឹបពួកសុរិននោះឯងអាត្មានៅបរិរមតើនេះលោកនិយាយអញ្ចេះនេះចេតនាលោកល្អទេតែពួកអ្នកខ្លះស្ដាប់មិនយល់ញាតិញោមស្ដាប់ម្ដងទៀតទៅលោកមានម្ដងល្អទេពេលឃើញខឹងច្រើនខាងសុរិនខាងបរិរមខឹងលោកតាស៊ុចច្រើនស្ដាប់ភាសាលោកតាស៊ុចអត់បានតែបាញ់ហេទៅធ្វើសង្គ្រាមទៅវាងឹបរណាងឹបតែខ្មែរយើងនេះឯងងឹបតែខ្មែរលើនេះខាងទឹកដីខ្មែរលើខាងសុរិនខាងបរិរមនេះឯងថៃនៅមើងកកគេទៅងឹបអាលោកហាមិនអោយយើងនឹងឯងចង់បញ្ញុះគ្នាកើតសង្គ្រាមលោកហាមតើហាមស្ដាប់បញ្ញុះថែមណយបាញ់ហេទៅបាញ់ងឹបអស់ពួកសុរិនងឹបអស់ស្លាស់ទៅនេះគឺភាសាលោកនិយាយបញ្ញុះថែមលោកមិនបានខឹងបានមានចេតនាចង់អោយសុរិនងឹបទេលោកល្អទេណាស្ដាប់ភាសាលោកឲ្យបានទៅទឿនថាថ្មីច្រើនពោញោមព្រះចាស់